សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃអង្គារទី21ខែមករាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO www.vayofm.com លោកដាទីណាលើកឡើងថាវត្តមានខ្សែកម្ពុជានៅឥណ្ឌាគឺជាការនាំចូលបន្តពីឈ្មួញពលរដ្ឋរងគ្រោះដោយធ្លីមកពីខេត្តព្រះវិហារសូមអន្តរាគមន៍ពីក្រសួងមហាផ្ទៃឬអាជ្ញាធររំលោភយកដីចាប់ផ្ដើមការងារភ្លាមលោកត្រាំចុះហត្ថលេខាដល់អាមេរិកចេញពីកិច្ចព្រមព្រៀងTPP ភ្លាមម៉ាឡេស៊ីចាប់ខ្លួនមនុស្សបួននាក់សង្ស័យពាក់ព័ន្ធទៅនឹងបណ្ដាញក្រុម IS នៅហ្វីលីពីនព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែ
ក្រសួងរដ្ឋាភិបាលលើកឡើងថាវត្តមានខ្សែកម្ពុជានៅឥណ្ឌាគឺជាការនាំចូលបន្តពីឈ្មួញខណៈដែលមានព័ត៌មានកន្លងមកចូលផ្សាយថាមានការនាំខ្សែរត់មិនតាន់ទៅកម្ពុជាឥណ្ឌាក៏ប៉ុន្តែភាគីកម្ពុជាបែរជាគ្មានទិន្នន័យនៃការនាំចេញទៅនោះត្រូវបានអ្នកនាំពាក្យក្រសួងរដ្ឋាភិបាលអះអាងថាករណីនេះពុំមែនជាកំហុសរបស់ក្រសួងនោះទេរីឯការព័ត៌មាននេះជូនដោយចេនសជាតា ពមែនជាកំហុសរបស់ក្រសួងរាយនឹងធម្មពលនោះទេដែលមិនបានកត់ត្រាពីទិន្នន័យនៃការនាំចេញខ្សាច់ទៅកាន់ប្រទេសឥណ្ឌាព្រោះថាវត្តមានខ្សាច់កម្ពុជានៅប្រទេសឥណ្ឌាគឺជាការនាំចូលបន្តពីឈ្មួញតែប៉ុណ្ណោះនេះគឺជាការអះអាងពីសំណាក់លោកតទីណារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលនៅព្រឹកថ្ងៃទី21ខែមករាឆ្នាំ2017នៅក្នុងវេទិកាសាធារណៈស្វែងយល់អំពីការពិតនៃការនាំចេញខ្សាច់ទៅបរទេស លោកតទីណាបានបញ្ជាក់ថាក្រសួងរាយនឹងធម្មពលផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុននាំចេញមិនបានបញ្ជាក់នៅលក្ខខណ្ឌថាត្រូវតែនាំចេញទៅកាន់ប្រទេសណាមួយឡើយក្រសួងគ្រាន់តែបញ្ជាក់ថាក្រុមហ៊ុននាំចេញនោះបានធ្វើអាជីវកម្មត្រឹមត្រូវបង់សួយសារត្រឹមត្រូវជូនរដ្ឋតែប៉ុណ្ណោះ លោកតទីណាបានបន្ថែមទៀតថាចំពោះភាគីឥណ្ឌាដែលបានកត់ត្រានៅទិន្នន័យនាំចូលពីកម្ពុជានោះគឺឥណ្ឌាគ្រាន់តែបញ្ជាក់ពីវិធានប្រភពដើមដូច្នេះមិនមែនមានន័យថាកម្ពុជាបានលុកខ្សាច់ឲ្យឥណ្ឌានោះទេ រយៈពេល2ឆ្នាំចន្លោះពីឆ្នាំ2013ដល់ឆ្នាំ2015កម្ពុជាបាននាំចេញខ្សាច់ទៅកាន់ប្រទេសឥណ្ឌាចំនួន10,651រយហាសប្របីតោនជាមួយនឹងការនាំចេញក្នុងចំនួន36ដងផ្សេងៗគ្នាដែលមានតម្លៃពីកណ្ដាលសញ្ញា6លានដុល្លារនេះបញ្ជាក់តាមទិន្នន័យរបស់កុយឥណ្ឌាដែលបានផ្ដល់ឲ្យអង្គការមេដាធម្មជាតិក៏ប៉ុន្តែយ៉ាងណាមិញទិន្នន័យកុយកម្ពុជាមិនបានបង្ហាញអ្វីសោះឡើយពីទិន្នន័យឬមួយក៏ចំនួនតួលេខដែល នាំចេញទៅកាន់ប្រទេសឥណ្ឌានោះតទៅនឹងរឿងនាំចេញខ្សាច់ទៅកាន់ប្រទេសនេះបានក្លាយជាបញ្ហាចោទដោយមិនទាន់អាចស្រាយបំភ្លឺឲ្យបានច្បាស់លាស់ពីភាគីពាក់ព័ន្ធណាមួយឡើយរហូតមកទល់ពេលបច្ចុប្បន្ននេះរឿងរ៉ាវនេះពីមុនមកក៏មិនសូវមានអ្នកណាចាប់អារម្មណ៍ដែរទើបតែរយៈពេលចុងឆ្នាំ2016មានការបង្ហាញរបាយការណ៍របស់អង្គការ UN Comdret ជុំវិញគម្លាតខុសគ្នានៃចំនួនតួលេខនៃការនាំចេញខ្សាច់ពីកម្ពុជាទៅប្រទេសសិង្ហបុរីដែលមានការសង្ស័យថាមានការលួចលក់ខ្សាច់ខុសច្បាប់ធ្វើឲ្យបាត់បង់ថវិកាជាតិរាប់រយលាន ក៏ប៉ុន្តែយ៉ាងណាក្តីក្រសួងរាយនឹងធម្មពលជាច្រើនលើកច្រើនសារបានព្យាយាមបកស្រាយច្បាល់ច្បាល់ទៅលើភាពមិនប្រក្រតីខាងលើដោយបានថ្លែងការពារក្រសួងខ្លួនឯងថាក្រសួងមិនមែនជាស្ថាប័នផ្ដាច់មុខនៅក្នុងការទទួលបន្ទុកទំនាក់ទំនងខ្សាច់នោះទេក្រសួងគ្រាន់តែបញ្ជាក់ថាស្របតាមអនុត្តរបស់ខ្លួនក្រសួងមានសមត្ថកិច្ចត្រឹមតែប្រមូលចំណូលជាតិពីសួយសារ៉ែតាមបរិមាណដែលបានធ្វើអាជីវកម្មតែប៉ុណ្ណោះក្នុងករណីផ្សេ
ទៅប្រទេសសង្ហបុរីនេះក្តីក្រោយពីផ្ទុះនៅភាពចម្រុងចម្រាស់ក្រសួងក៏បានប្រកាសមិនឲ្យមានការនាំចេញខ្សាច់ទៅបរទេសដោយធ្វើការផ្អាកអាជ្ញាប័ណ្ណក្រុមហ៊ុនបងខ្សាច់សមុទ្រទូទាំងប្រទេសចាប់តាំងពីថ្ងៃទី28 ខែតុលាឆ្នាំ2016មកម្លេះថ្លែងការពីថ្ងៃទី7ខែមករាឆ្នាំ2017កន្លងទៅនេះលោកខុនសានប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសថានឹងត្រូវផ្តន្ទាទោសជនណាដែលលួចរត់ពន្ធខ្សាច់ទៅក្រៅប្រទេសដ
ព័ត៌មានជាតិជាបន្តនេះគឺក្រសួងព័ត៌មានប្រកាសបញ្ឈប់កម្មវិធីផ្សាយរបស់វិទ្យុ ABC នៅទូរទស្សន៍ប៉ុស្តិ៍លេខ3ទីបំផុតក្រសួងព័ត៌មានបានប្រកាសឲ្យបញ្ឈប់កិច្ចសហការផលិតកម្មវិធីរវាងវិទ្យុ ABC និងទូរទស្សន៍ប៉ុស្តិ៍លេខ3ហើយក្រោយពីទទួលរងការរិះគន់យ៉ាងខ្លាំងពីមហាជនចំពោះការប្រព្រឹត្តអំពើមិនគប្បីនិងមិនសមរម្យនៅលើកញ្ចក់ទូរទស្សន៍រីឯការបង្ហោះសារណែនាំម្ដងជាពីរដងពីសំណាក់លោករដ្
ចំពោះទង្វើខ្វះសិលធម៌របស់ពិធីករពិធីការនីនៅលើកញ្ចក់ទូរទស្សន៍រីមូតនៅថ្ងៃទី 24ខែមករានេះលោកខៀវខញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសម្រេចបញ្ឈប់កម្មវិធីចម្រុះស្រីស្ព្រីងរបស់វិទ្យុ តាមរយៈលិខិតរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាកន្លងមកក្រសួងព័ត៌មានបានឯកភាពអនុញ្ញាតឲ្យលោកខំភូនកៅមុនីម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ធ្វើកិច្ចសហការជាមួយស្ថានីយ៍វិទ្យុ ABC កម្ពុជាក្នុងការផលិតកម្មវិធីចម្រុះដើម្បីធ្វើការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3រាជធានីភ្នំពេញរយៈពេល3ម៉ោងក្នុងមួយថ្ងៃចាប់ពីម៉ោង6ដល់ម៉ោង9ព្រឹកប៉ុន្តែ
ចម្រុះ ABC Street Spring ដែលបានប្រព្រឹត្តនៅអំពើពុំគួរក្បីដោយសម្ដែងកាយវិការមិនសមរម្យការប្រើពាក្យសម្ដីខ្វះសីលធម៌វិជ្ជាជីវៈជាអ្នកសារព័ត៌មាននិងបានប្រមាថមើលងាយអ្នកស្ដាប់ក៏ដូចជាទស្សនិកជនក្នុងពេលកំពុងបំពេញភារកិច្ចរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ពិធីករនិងពិធីការនីផ្សេងទៀត ការពីពេលថ្មីថ្មីនេះមានមហាជនជាច្រើនបានរិះគន់ទៅលើពិធីការនីម្នាក់របស់វត្តស៊ូ ABC នោះគឺកញ្ញាស៊ីខេដែលបានផ្លោះរំលងតុកវេទិកាពេលដែលកំពុងឡាយនៅលើកញ្ចក់ទូរទស្សន៍ទៅធ្វើបែបនេះត្រូវបានមហាជនចាត់ទុកថាជាការគ្មានក្រមសីលធម៌វិជ្ជាជីវៈជាពិធីការនីនិងថាជារឿងដែលមិនគួរក្បីតួយ៉ាងណាក៏ដោយការណែនាំនិងការរិះគន់របស់ប្រជាពលរដ្ឋត្រូវបានពិធីការនីកញ្ញាស៊ីខេបញ្ជាក់ថារូបនាងសូមទោសដល់សាធារណជនប៉ុន្តែរ
ដែលបានបន្តថាតាវាធ្ងន់ធ្ងរអ្វីគ្រាន់តែផ្លោះតុកប៉ុណ្ណឹងទាំងយើងជាអ្នកសម្ដែងសោះមិនដែលតាំងខ្លួនជាអ្នកសារព័ត៌មានឡើយ ដែលឡៃពលរដ្ឋរងគ្រោះដោយធ្លីមកពីខេត្តប្រវៀហៀសូមអន្តរាគមន៍ពីក្រសួងមហាផ្ទៃរឿងអញ្ញាធិការរំលោភយុត្តីបញ្ហាតំណត់ដោយធ្លីជាបញ្ហាមួយដែលគេសង្កេតឃើញថាតែងតែកើតមានជាញឹកញាប់នៅទូទាំងប្រទេសកម្ពុជាដែលភ្នាក់ងារច្រើនកើតមានតែទៅលើពលរដ្ឋសាមញ្ញយ៉ាងណាមិញពលរដ្ឋមកពីខេត្តប្រវៀហៀប្រមាណជាង 200គ្រួសារបានឡើងមកសុំអន្តរាគមន៍ពីក្រសួងមហាផ្ទៃដើម្បីជួយរកដំណោះស្រាយជូនពួកគេខណៈដែលពួកគេបានចោទប្រកាន់ថាអញ្ញាធិការខេត្តប្រវៀហៀជាអ្នករំលោភបំពានរីកាព័ត៌មាននេះជូនដោយសេងបារាំងប្រជាពលរដ្ឋដែលរងគ្រោះដោយ សារការរំលោភដីធ្លីពីសំណាក់អាជ្ញាធរខេត្តព្រះវិហារប្រមាណជាជាង 200នាក់មកពីភូមិស្វាយជ្រុំឃុំកន្ទួតស្រុកជាំខ្សាន់ខេត្តព្រះវិហារនៅព្រឹកថ្ងៃទី21ខែមករាឆ្នាំ2017បានឡើងមកតវ៉ាសុំអន្តរាគមន៍ពីក្រសួងមហាផ្ទៃដើម្បីឲ្យជួយរកដំណោះស្រាយជូនពួកគេក្រោយពីបញ្ហាទំនាស់ដីធ្លីនេះបានអូសបន្លាយជាង 5ឆ្នាំមកហើយនៅតែគ្មានដំណោះស្រាយសមស្របណាមួយប្រជាពលរដ្ឋមួយរូបក្នុងចំណោមប្រជាពលរដ្ឋដែលរងគ្រោះ
ីសម្រាប់រស់នៅទេដោយសារអញ្ញាធិបមិនដេញពួកគេចេញទាំងបង្ខំពីលំនៅឋានអ្នកស្រីបន្តថាអញ្ញាធិបបានប្រមានចាប់ប្តីរបស់ខ្លួនដាក់គុកប្រសិនបើមិនព្រមស្ដាប់ហើយនៅតែតវ៉ាទៀតនោះអាយុតិធនមិនមែនជារឿងពិតទេគាត់និយាយមកនឹងទូតាមតែគាត់និយាយពួកខ្ញុំទៅដីខ្វាយជុំពីរដងតែក្នុងវត្តនឹងទី1ក៏ព្រើងជុំចាំគាត់ពួកខ្ញុំមិនឲ្យពួកខ្ញុំជុំដីខ្វាយត្រង់ទេតែហ៊ានចោលតែគឺគេបាញ់តែណាហ៊ានតដីគាត់មកធ្វើជីវិតលក់ម្យ៉ាងវិញទៀតពលរដ្ឋទាំងនោះបានអះអាងថាពួកគេធ្លាប់យកឯកសារដែលចេញដោយក្រសួងមហាផ្ទៃកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2016ទៅឲ្យអភិបាលខេត្តព្រះវិហារចំនួន2ដងរួចមកហើយប៉ុន្តែគ្មានការឆ្លើយតបពីអភិបាលខេត្តព្រះវិហារឡើយដូច្នេះហើយទើបពួកគេមកសុំអន្តរាគមន៍ពីក្រសួងមហាផ្ទៃដើម្បីឲ្យលោកសខេងជួយរកដំណោះស្រាយជូនពួកគេវិញពលរដ្ឋទាំងនេះបានបដិញ្ញាតស៊ូទាមទារដីពួកគេឲ្យទាល់តែបានមកវិញបើទោះបីពួកគេជួបការលំបាកពីការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរក៏ដោយពីព្រោះថាដីនៅទីនោះជាអាយុជីវិតរបស់ពួកគេសម្រាប់ប្រកបរបរប្រចាំថ្ងៃគូជំរាបជូនថានៅក្នុងបដារបស់ប្រជាពលរដ្ឋដែលតវ៉ានៅមុខក្រសួងមហាផ្ទៃបានសរសេរចោទប្រកាន់ចំទៅអាជ្ញាធរខេត្តព្រះវិហារលោកអមរាអភិបាលខេត្តព្រះវិហារ
លោកស៊ូចារ៉ាតំណាងរាជខេត្តព្រះវិហារនិងលោកជុចទឿនប្រធានអាជ្ញាធរប្រាសាទព្រះវិហារបានឃុបឃិតគ្នាជាមួយកងកម្លាំងប្រដាប់អាវុធចាប់លោកផ្សឹកចាប់អាចារ្យវត្តដាក់គុកនិងវាយកំទេចផ្ទះពួកគេទាំងស្រុងនៅថ្ងៃទី1ដល់ថ្ងៃទី7ខែមករាឆ្នាំ2012កន្លងទៅ ទីរុយមួយភ័យមួយថ្ងៃបានខ្លាយជាជនរងគ្រោះទី5ដែលរងផលប៉ះពាល់ពីវ៉ាក់សាំង BCG ទីរុញហើយពេលមានជំងឺរបេងតែងតែមានសភាពធ្ងន់ធ្ងរជាងកុមារដែលមិនបានចាក់វ៉ាក់សាំងនេះនិងពិបាកព្យាបាលឲ្យជាសះស្បើយលោករិទ្ធិណរបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យក្រសួងសុខាភិបាលបញ្ឈប់ការចាក់វ៉ាក់សាំងប៊ីសំទុះ BCG នេះអាចជួយការពារកុមារមិនឲ្យកើតជំងឺរបេងកើតសិប9ចែកកើតសិប9%មួយវិញទៀតរហូតមកដល់ពេលនេះមិនទាន់មានអវិជ្ជាសាស្ត្រខាងជំងឺឆ្លងបដអនុសាសន៍ឲ្យបញ្ឈប់ការប្រើប្រាស់វ៉ាក់សាំងនោះទេចាប់ប្រិមនស្ដាប់ជាទីគោរពយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ V
គណៈបកទាំងនោះនៅតែរៀបរៀងក្នុងការកំណត់ចំនួនកូតាសម្រាប់យុវជនក្នុងការឈោះឈ្មោះពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់យ៉ាងតិច37រយនៃសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិឆ្នាំ2017-2018នឹងទី2យុវជនភាគច្រើនបានចង់ឲ្យគណៈបកនយោបាយគួរតែបង្កើតគោលនយោបាយផ្ដល់ឱកាសដល់ពួកគេខ្លាយជាអ្នកដឹកនាំនិងមានទូនាទីក្នុងការធ្វើសេចក្តីសម្រេចរបាយការណ៍ដដែលបានបង្ហាញទៀតថាសព្វថ្ងៃទូឡេយុវជនបានទៅចោ
ចាប់ប្រិមមអ្នកស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដបូងនេះគឺនិយាយអំពីម៉ាឡេស៊ីចាប់ខ្លួនមនុស្សបួននាក់សង្ស័យពាក់ព័ន្ធទៅនឹងសំទោសទៅនឹងបណ្ដាញក្រុម IS នៅហ្វីលីពីនមនុស្សបួននាក់នៅក្នុងនោះមានជនបរទេស3នាក់ត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនដោយសង្ស័យថាពាក់ព័ន្ធជាមួយនឹងបណ្ដាញក្រុមរ៉ៃស្លាមថ្មីដែលមានមូលដ្ឋាននៅក្នុងប្រទេសហ្វីលីពីននេះបើតាមការបញ្ជាក់ពីប៉ូលីសម៉ាឡេស៊ីកាលពីថ្ងៃទី28ខែមករាជនសង្ស័យទាំង4នាក់គឺមានបរិសុទ្ធជនជាតិហ្វីលីពីនម្នាក់អាយុ31ឆ្នាំបរិសុទ្ធជនជាតិបងក្លាដេសពីរនាក់អាយុ28ឆ្នាំនិងសត្រីជនជាតិម
ោះពីថ្ងៃទី13មករាដល់ថ្ងៃទី19ខែមករាព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺចាប់ផ្ដើមការងារភ្លាមលោកត្រាំចុះហត្ថលេខាដល់អាមេរិកចេញពីកិច្ចព្រមព្រៀង TPP ភ្លាមលោកដូណាល់ត្រាំពិតជាធ្វើតាមការសន្យានោះគឺលោកបានចុះហត្ថលេខាដល់អាមេរិកចេញពីកិច្ចព្រមព្រៀងប្រជាកម្ម TPP ជាផ្លូវការការប្រកាសនេះដូចចង់សម្លាប់កិច្ចព្រមព្រៀង TPP គណៈមិនទាន់មានប្រសិទ្ធភាពពេញលេញរីការព័ត៌មាននេះជូនដោយពេញពេញកាលពីថ្ងៃច័ន្ទទី23ខែមករាឆ្នាំ2017នេះជាថ្ងៃដើមសប្តាហ៍លោកដូណាល់ត្រាំចូលបំពេញការងារជាប្រធានាធិបតីអាមេរិកក្រោយស្បត់ចូលកាន់តំណែងកាលពីថ្ងៃទី20ខែមករាចាប់ផ្ដើមដំបូងនៃការងារជាប្រធានាធិបតីលោកដូណាល់ត្រាំបានចុះហត្ថលេខាដកអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មនៃភាពជាដៃគូអន្តរប៉ាស៊ីហ្វិកដែលហៅកាត់ថា TPP ជាផ្លូវការនេះជាការធ្វើតាមសន្យាក្នុងពេលឃោសនាបោះឆ្នោតថាបើសិនលោកជាប់ជាប្រធានាធិបតីអាមេរិកលោកនឹងដកអាមេរិកចេញពីកិច្ចព្រមព្រៀង TPP ដែលលោកចាត់ទុកថាជាអ្នកសម្លាប់ការងារប្រជាជនអាមេរិកនឹងធ្វើឲ្យក្រុមហ៊ុនជាច្រើនធ្វើដំណើរចេញពីទឹកដីអាមេរិកធ្វើឲ្យអាមេរិកខាតប្រយោជន៍យ៉ាងច្រើនលោកដូណាល់ត្រាំបាននិយាយថាយើងបានជជែកពីបញ្ហានេះជាយូរមកហើយហើយនេះគឺជារឿងអស្ចារ្យសម្រាប់កម្មករអាមេរិកដែលយើងបានធ្វើវាសូមបញ្ជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP ប្រដូចផ្ដើមឡើងដោយទីក្រុង Washington ក្នុងឆ្នាំ2015គ្រាដែលអាមេរិកស្ថិតក្រោមការដឹកនាំរបស់លោក Barack Obama កិច្ចព្រមព្រៀងពាណិជ្ជកម្មនេះមានសមាជិកចុះហត្ថលេខា12ប្រទេសគឺអាមេរិកអូស្ត្រាលីប្រ៊ុយណេកាណាដាឈីលីជប៉ុនម៉ាឡេស៊ីមិចស៊ីកណូវែលសេឡង់ប៉េរូសិង្ហបុរីនិងប្រទេសវៀតណាមប្រទេសទាំងអស់រួមបញ្ចូលគ្នាតំណាងឲ្យ 40% នៃសេដ្ឋកិច្ចពិភពលោកកិច្ចព្រមព្រៀងនេះទៀតសោតមិនទាន់មានប្រសិទ្ធភាពពេញលេញទេហើយការប្រកាសដកខ្លួនរបស់អាមេរិកដូចចង់ឲ្យកិច្ចព្រមព្រៀងស្លាប់ទៅវិញចាប់ព្រមានស្ដាប់ជាទីមេត្រីលោកអ្នកកំពុងទៅតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VAYO កម្មវិធីផ្សាយបន្តគឺជានីតិហេតុការសំខាន់ដែលរៀបចំជូនដោយអូនសុកឡានិយាយអំពីក្រសួងសុខាភិបាលនៅតែបន្តប្រើប្រាស់វ៉ាក់សាំង BCG ខណៈស្ថាបនិកគុណធបផាស្នើឲ្យបញ្ឈប់និងបន្តមកទៀតគឺជានីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដែលរៀបចំជូនដោយពេញភ័យនិយាយអំពីអាមេរិកចំណេះអ្វីខ្លះក្រោយដកខ្លួនចេញពីកិច្ចព្រមព្រៀង TPP និងបន្តមកទៀតគឺជានីតិបទយកការដែលរៀបចំជូនដោយគីមចាន់ចានិយាយអំពីពលរដ្ឋរងចាំណត្តផលក្រុមហ៊ុនស្រាវជ្រាវពីការកែច្នៃសំរាមទៅជាធម្មពលអគិសនីលោកអ្នកកំពុងស្ដាប់ការផ្សាយពីជុំខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ទារកអាយុ21ថ្ងៃបានក្លាយជាជនរងគ្រោះទី5ដែលរងផលប៉ះពាល់ពីវ៉ាក់សាំង BCG ទារកនោះត្រូវបានគេរកឃើញថាមានជំងឺរបេងរលាកខួរក្បាលមុនរកឃើញលើទ្រុនេះគេបានរកឃើញលើកុមារ4នាក់ផ្សេងទៀតរួចហើយដែលរងផលប៉ះពាល់ពីវ៉ាក់សាំងនេះដែរបើតាមការបញ្ជាក់ពីលោកវេជ្ជបណ្ឌិត B Arichner ប្រធានមន្ទីរពេទ្យគន្ធបុប្ផានិងជាទីប្រឹក្សាក្រសួងសុខាភិបាលថាកុមារដែលទទួលបានវ៉ាក់សាំង BCG រួចហើយពេលមានជំងឺរបេងតែងតែមានសភាពធ្ងន់ធ្ងរជាងកុមារដែលមិនបានចាក់វ៉ាក់សាំងនេះនិងពិបាកព្យាបាលឲ្យបានជាសះស្បើយលោក Arichner បានអំពាវនាវម្ដងហើយម្ដងទៀតឲ្យក្រសួងសុខាភិបាលបញ្ឈប់ការចាក់វ៉ាក់សាំង BCG នេះលោកលីសវានអនុប្រធាននាយកដ្ឋានប្រយុទ្ធប្រឆាំងជំងឺឆ្លងនៃក្រសួងសុខាភិបាលបានប្រាប់វិទ្យុវិទ្យុថាលោកបានយកការរកឃើញរបស់លោករិទ្ធិណលទៅពិភាក្សាជាមួយមន្ត្រីជំនាញនិងអង្គការសុខភាពពិភពលោកហើយយ៉ាងណាលោកនៅតែឲ្យសំទោសយ៉ាងណាលោកនៅតែបន្តឲ្យប្រើប្រាស់វ៉ាក់សាំងនេះពីព្រោះវាត្រូវបានប្រើប្រាស់នៅទូទាំងពិភពលោកហើយវ៉ាក់សាំង BCG នេះអាចជួយការពារកុមារមិនឲ្យកើតជំងឺរបេងរហូតបានទៅដល់ 99.99% មួយវិញទៀតរហូតមកដល់ពេលនេះមិនទាន់មានអ្នកវិទ្យាសាស្ត្រខាងជំងឺឆ្លងប្រដានសាឲ្យបញ្ឈប់ការប្រើប្រាស់វ៉ាក់សាំងនេះនោះទេចាប់ព្រមអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡាដូចតទៅជំរាបសួរលោកវិជ្ជបណ្ឌិតលីសវណ្ណចា
ចាចាលោកវិជ្ជមនៅប្រហែលជាបានជ្រាបហើយនៅការអំពាវនាវក៏ដូចជាលើកឡើងម្ដងហើយម្ដងទៀតពីលោកវិជ្ជបណ្ឌិតវេអរិជនដែលជាប្រធានមន្ទីរពេទ្យគុណធៈបុប្ផានិងក៏ជាទីប្រឹក្សាក្រសួងសុខាភិបាលអំពីការអំពាវនាវឲ្យក្រសួងនឹងបញ្ឈប់នៅការចាក់វ៉ាក់សាំងប្រភេទ ដែលក្នុងនោះរកការអំពាវនាវគឺលោកតែងតែបង្ហាញនៅរូបភាពនៃកុមារដែលរងគ្រោះដោយសារតែវ៉ាក់សាំងនេះគឺជាក់ស្ដែងនៅថ្ងៃនេះគឺលោកបានបង្ហាញពីទីរក់ទៅនឹងការអាយុ21ថ្ងៃហ្នឹងកើតមានជំងឺរបេងរលាកខួរក្បាលដែលជាដុំបោះរបេងបណ្ដាលឲ្យមានទឹកដក់ក្នុងខួរក្បាល ហើយលោកអបិរិទ្ធិជននឹងក៏បានប្រៀបធៀបផងដែររវាងទីរក់ដែលបានទទួលវ៉ាក់សាំងប្រភេទ ការអំពាវនាវក៏ដូចជាការលើកឡើងរបស់លោកវិជ្ជមនិតវេអរិជននឹងទៅពិភាក្សានិងមានទទួលបានលទ្ធផលយ៉ាងម៉េចហើយចាសសូមជឿចាអឺណាស់ទទួលបានយកការរកឃើញនៅលើឈ្មោះកុមារហ្នឹងយើងមកពិភាក្សាជាមួយមន្ត្រីជំនាញក៏ដូចជាមន្ត្រីជំនាញរបស់អង្គការសុខភាពពិភពលោកអង្គការ ចំណុចមួយទៀតអាចជាការបង្ហាញកុំឲ្យប្រជាពលរដ្ឋទូទៅដែលលោកមានចម្ងល់ច្រើនគឺបើតាមលោកវិជ្ជមនិតថាវ៉ាក់សាំង ឡើងវិញតាមបើយើងប្រោតព័ត៌មាននឹងទៅលើអ្នកវិទ្យាសាស្ត្រដែលគេជាជឿនឹងដែរបាទចាចាអញ្ចឹងខ្ញុំចង់និយាយថាអង្គការយើងពីព្រោះមួយឆ្នាំ
ចឹងតាមក្រសួងគឺនៅតែបន្តឲ្យមានការប្រើប្រាស់នៅវ៉ាក់សាំងB-C-C នេះបន្តទៀតដើម្បីការពារទីរួចគ្រោះជាកុមារពីជំងឺមិនចឹងលោកវិជ្ជបណ្ឌិតចា៎បាទមិនមែនថាធំរបស់កុមារទេគឺថារហូតដល់ប្អូនឯងហ្នឹងក៏ស្បចាក់ដល់ពីក្មេងហ្នឹងចឹងគឺការពាររបស់យើងមានរបីទេបាទចឹងតែបើសិនយើងមិនចាក់វាអាចយើងអាចប្រឈមបាទប្រឈមនឹងការពារ សូមអរលោកវិជ្ជបណ្ឌិតជួយជំរាបទៅកាន់ប្រិមត្តស្ដាប់យើងថាតើការទទួលវ៉ាក់សាំងBCC នឹងទទួលចឹងម៉េចអាចចាប់ពីកុមារកាត់ភ្លាមត្រូវទទួលបានភ្លាមឬក៏យ៉ាងម៉េចដែរចា៎បាទគឺការចាប់វ៉ាក់សាំងនេះគឺថាយើងមានការសហការគ្នារវាងក្រសួងសុខាភិបាលជាមួយនឹងវិស័យអេកបាទផ្នែកសន្តិភាពឬជំនាញអេកជនដែលប៉ះពាល់កន្លែងសេវាសុខាភិបាលហ្នឹងបាទហើយយើងបានសហការជាមួយនឹងអង្គការសុខាភិបាលលោក បាទអង្គការពិសេសជាមណ្ឌលប្រជាជនវិសារបស់សហរដ្ឋអាមេរិកបាទហើយនៅអង្គការរបស់ប្រដាល់ជួយជាថវិកានិងសុនឈីឡាទេទៀតបាទតាមបីយើងរួមគ្នាអង្គការជួយរួមគ្នាអាចមានសិទ្ធិហើយការចាក់ហ្នឹងគឺថាពេលដែលកុមារបកកើតមកហ្នឹងគឺថាយើងចាក់ឲ្យគាត់ដល់ស្លីមតែម្ដងបាទដើម្បីទេទេហ្នឹងបាទចា៎តាមបីការពារជំងឺរបេងហ្នឹងបាទ ចាអរលោកវិជ្ជបណ្ឌិតដូច្នេះមេដាដែលទៅតែសម្រាលរបស់ហើយគឺត្រូវតែយកបុតទៅទទួលចាក់វ៉ាក់សាំងប្រភេទB-C នេះដើម្បីការពារជំងឺរបេងតើអញ្ចឹងវ៉ាក់សាំងទទួលឥតគិតថ្លៃទេចាបាទហ្នឹងហើយបាទគឺនៅកន្លែងដែលមានសេវាអ្នកសម្រាលតូនណាបាទទាំងសេវារត់ក៏ដូចជាឯកជនបាទ ចាអញ្ចឹងក្រោយលោកវិជ្ជបណ្ឌិតលីសវណ្ណមានពាក្យពេចន៍អ្វីចុងក្រោយព្រោះថាសាធារណជនមានចម្ងល់ខ្លាំងមែនទែនបន្ទាប់ពីលោកវិជ្ជបណ្ឌិតវាអរិជ្ជនដែលជាប្រធានមន្ទីរពេទ្យគុណធៈបុប្ផានឹងបានចេញនៅសេចក្តីអំពាវនាវម្ដងហើយម្ដងទៀតថាឲ្យក្រសួងនឹងបញ្ឈប់ការប្រើប្រាស់នៅវ៉ាក់សាំងប្រភេទB-C-C នឹងព្រោះវាធ្វើឲ្យប៉ះពាល់ដល់ទីរក់ដល់កុមារព្រោះពេលដែលទទួលអនុវត្តវ៉ាក់សាំងនឹង
chẳng hạn về để rồi khơi nó như đằng vô rồi thật ra vị trí nó tên vị trí ta người mặt trời vậy ban nay không bao giờ nấy nhận chia xa hàng thì người lo nữa còn mình toàn bàn đó là tham gia dương bị phục vụ dương nữa mà chúc đã chạm hàng tạ rằng về thì từ phần nón po tha ca đại chiến chạm và tha chiến và tha chiến mặt chạm của thầy chạm nó từ trên trời và cao sắp muốn cho cao sắp muốn buồn và rồi nó cứ cà phía của mai dưới còn ói và hôm nay dân thống nó mình ói nên cho nó chỉ được đi và ចាសសូមអរគុណលោកវិជ្ជាមដលីសវណ្ណចាដែលបានចំណាយពេលប្រកាសសម្ភារតាមទូរស័ព្ទជាមួយវិទ្យុប្រយោជន៍វិញប្រធានបទនិយាយអំពីការវាក់សាំងប្រភេទ B S A នេះចាសសូមអរគុណសូមជម្រាបលាលោកវិជ្ជាមដចានិតិវិភាកព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនិតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងមានបទសម្ភាសន៍រឿងពេញផេងជាមួយលោកអែមវណ្ណរាតាក់ទងទៅនឹងការប្រកាសដកខ្លួនចេញពីកិច្ចប្រឹងប្រែងពាណិជ្ជកម្មនៃភាពជាដៃគូអន្តរប៉ាស៊ីហ្វិកដែលហៅកាត់ថា TPP លោកដូណាល់ត្រាំកាលពីថ្ងៃទី23ខែមករាបានចុះហត្ថលេខាដកអាមេរិកចេញពីកិច្ចប្រឹងប្រែងនេះជាផ្លូវការហើយនេះជាការធ្វើតាមការសន្យាក្នុងពេលធ្វើយុទ្ធនាការឃោសនារបស់ឆ្នោតតើលោកដូណាល់ត្រាំមើលឃើញផលចំណេញអ្វីខ្លះទើបសម្រេចចិត្តដកចេញដកអាមេរិកចេញតើសហរដ្ឋអាមេរិកនឹងរីកចម្រើនជាងមុនកម្រិតណាអាមេរិកនៅតែឈរលេខ1ជាប្រទេសអំណាចសេដ្ឋកិច្ចក្នុងពិភពលោកដែរឬទេដើម្បីច្បាស់ព័ត៌មានបន្ថែមជាបន្តសូមស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅសូមជម្រាបសួរលោកអែមវណ្ណរាបាទបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តអ្នកស្ដាប់ថាលោកអែមវណ្ណរាគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិមួយរូបផងដែរនៅក្នុងនទីព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះគឺហើយចង់ជជែកពិភាក្សាពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកគឺក្រោយពីប្រធានាធិបតីថ្មីលោកស្បាត់ចូលកាន់តំណែងគឺលោកដូណាល់ត្រាំបានចុះហត្ថលេខាដកអាមេរិកចេញពីកិច្ចប្រឹងប្រែងពាណិជ្ជកម្មនៃភាពជាដៃគូអន្តរអាស៊ីប៉ាស៊ីហ្វិកដែលហៅកាត់ថា TPP អញ្ចឹងខ្ញុំចង់សាកសួរទៅលោកអែមវណ្ណរាថាតើមានមូលហេតុអ្វីដែលធ្វើឲ្យលោកដូណាល់ត្រាំសម្រេចចិត្តទៅអាមេរិកចេញបែបនេះបាទពាក់ព័ន្ធនឹងក្នុងការអាមេរិកចេញជាទឹកព្រមរឿងអន្តរជាតិកាលអាស៊ីប៉ាស៊ីហ្វិកនេះគឺដោយសារនៅក្នុងការឃោសនារបស់លោកដូណាល់ត្រាំនៅជាមុនលោកចតណោតជាវិធានការនេះលោកបានយកលក្ខខណ្ឌនេះទៅឃោសនាជាមួយពលរដ្ឋអាមេរិក
ការយកទៅគ្រប់ណានៃជំនួយឋាននៃហង្ការចាក់ចិនរបស់សហរដ្ឋអាមេរិកគឺដើម្បីបង្ហាញថាកាលណាបើពលរដ្ឋអាមេរិកចូលទៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មថ្មីនេះវាអាចធ្វើឲ្យអាមេរិកខាតបង់ច្រើនពាក់ព័ន្ធទៅនឹងកត្តាមួយចំនួននៃការបរិច្ចាគសុំទានអរិយធម៌ក្រុមសហរដ្ឋអាមេរិកទី1ទី2ពាក់ព័ន្ធទៅនឹងអាមេរិកជាអ្នកតាមមិនទទួលបានផលប្រយោជន៍ច្រើនពីកិច្ចព្រមព្រៀងពាណិជ្ជកម្មទី2ទីនេះដូច្នេះហើយលក្ខខណ្ឌមូលដ្ឋានទីនេះដែលដំណាក់កាលយកទៅឃោសនាជាមួយវិមានរកការគ្រប់គ្រងពីជាប្រដ្ឋសហរដ្ឋអាមេរិកអញ្ចឹងបានជានៅពេលដែលលោកជាប់ឆ្នោតជាប្រធាននៃសហរដ្ឋអាមេរិកនេះលោកលើកកិច្ចព្រមព្រៀងនេះមកលុបចោលមកយ៉ាងជាហត្ថលេខាឬក៏ក្នុងនាមលោកជាប្រធាននៃតំណាងជាប្រមុខរដ្ឋសហរដ្ឋអាមេរិកនេះលោកលុបចោលការចូលទៅក្នុងកិច្ចព្រមព្រៀងនេះពីព្រោះការចូលនេះលោកគិតថាវាអាចយកពលរដ្ឋសហរដ្ឋអាមេរិកអញ្ចឹងហើយបាននៅក្នុងដំណើរនៃការចាប់ផ្ដើមកិច្ចការរដ្ឋការ3នៅរដ្ឋបាលដូណាល់ត្រាំហ្នឹងគាត់យកកិច្ចការដែលគាត់សន្យានៅក្នុងការឃោសនាហ្នឹងមកចុះហត្ថលេខាបាទបាទអញ្ចឹងថាតើក្រោយពីការដកខ្លួនហើយថាតើអាមេរិកអាចនឹងចំណេញអ្វីខ្លះទៅបាទនេះគឺនៃសហរដ្ឋអាមេរិកមិនស្ទន់នៅគេហៅថាចូលទៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មបាទនៃសហរដ្ឋអាមេរិកមានគេហៅថាលទ្ធភាពច្រើននៅក្នុងការរក្សាសន្តិភាពរញ្ញវត្តដែលត្រូវក្រុមដែលក្រុមនឹងចំណាយនៅក្នុងការពង្រីកវិសាលភាពនៃផ្លូវប្រចាំនៅក្នុងអាស៊ីប៉ាស៊ីហ្វិកនេះវិញវាអាចនៅសល់ធនធានដែលលោកអាចធ្វើអីផ្សេងៗបានទៅលើកិច្ចការយ៉ាងនោះនៅក្នុងហ្នឹងសហរដ្ឋអាមេរិកអាចមានលទ្ធភាពគេហៅថាគៀងគោឬក៏អំពាវនាវឲ្យសមាជិកឬក៏ពលរដ្ឋប្រទេសដទៃទៀតដែលចង់បានតាមយុទ្ធសាស្ត្រសហរដ្ឋអាមេរិកត្រឹមនេះការឯកភាពឬការបន្តអរិយធម៌ជាមួយសហរដ្ឋអាមេរិកដូច្នេះសហរដ្ឋអាមេរិកអាចប្រមូលបាននៅគេហៅថាដំណាក់ដំណងការទូតនិងមានភាពរឹងមាំហើយអាចពង្រីកកិច្ចការអនុភាពរបស់អាមេរិកឡើងវិញពីព្រោះប្រទេសដែលឬក៏រដ្ឋណាដែលចង់បានផលពីសហរដ្ឋអាមេរិកត្រូវការបន្តអរិយធម៌ច្រើនគ្រប់គ្រងទៅនឹងសហរដ្ឋអាមេរិកបាទបាទបើយើងប្រមាណមើលទៅថ្ងៃខាងមុខសេដ្ឋកិច្ចរបស់អាមេរិកវិញអាចនឹងមានការកែប្រែមុខមាត់ខុសពីមុនយ៉ាងម៉េចខ្លះទៅស្ថិតក្រោមការដឹកនាំរបស់លោកប្រធានាធិបតីថ្មីបាទដែលយើងផ្អែកលើស្ថានភាពបច្ចុប្បន្នសេដ្ឋកិច្ចរបស់អាមេរិកមានការលូតលាស់ខ្លាំងនៅក្នុងរយៈកាលរបស់ពូប្រមាណមានការកើនឡើងមួយចំនួនហើយមួយចំនួនទៀតដូណាល់ត្រាំលោកចង់បង្ហាញអំពីខាងការគិតគូរពលរដ្ឋរបស់អាមេរិកឱ្យបានផលប្រយោជន៍ទទួលផលប្រយោជន៍ច្រើននៃគោលនយោបាយនៅក្នុងរដ្ឋកាលសម័យដែលលោកកាន់កាប់ដូច្នេះហើយបានជាលោកមានការដកឬក៏គេហៅថាចាក់ចេញពីកិច្ចព្រមព្រៀងអន្តរព្រឹត្តិការណ៍នេះគឺលោកចង់លើកស្ទួយអំពីសេដ្ឋកិច្ចសហរដ្ឋអាមេរិកឲ្យមានសក្តានុពលខ្លាំងក្លាបានដែលលើកស្ទួយជាពលរដ្ឋសហរដ្ឋអាមេរិកទីទីចង់បង្ហាញការពង្រីកកិច្ចការអនុភាពនិងនយោបាយការរបស់សហរដ្ឋអាមេរិកដែលឲ្យបាននៅក្នុងដំណាក់កាលថ្មីថ្មីនេះលោកចង់លើកឡើងអំពីការកែរឿទៅលើគោលនយោបាយមួយចំនួនពាក់ព័ន្ធទៅនឹងគេហៅថាបញ្ហាសម្បត្តិចិនខាងត្បូងនេះគឺលោកដោតទៅលើគោលនយោបាយចិនតែមួយហៅថា One China Policy លោកគិតពិចារណាដែលកិច្ចការការទូតដែលកើតឡើងពីអតីតកាលនេះលោកគិតថាវាមិនចំណេញដល់ពលរដ្ឋអាមេរិកហើយនឹងមិនអាចពង្រីកសក្តានុពលនៃគោលនយោបាយការបរទេសសហរដ្ឋអាមេរិកបានដោយសារថាអត់មានការជួយគ្រប់គ្រងឬក៏ជួយជំរុញជាងទៅដល់សម្ព័ន្ធមិត្តឬក៏ហៅថារដ្ឋសំណងរបស់សហរដ្ឋអាមេរិកមួយជាតៃវ៉ាន់ជាដើមបាទតែជាមិនមែនជារដ្ឋឯករាជ្យទេបាទណាសុំគេហៅថារោគឯករាជ្យភាពទៅក្នុងអង្គការសហប្រជាជាតិតែហើយបានលោកគិតយកបញ្ហានេះគឺជាហេតុផលឯកូនសម្រាប់ជាការចរចាជាមួយនឹងចិនហាអំណាចចិនដើម្បីឲ្យចិនមានការបន្ទន់អេរយ៉ាបតឬក៏ជាលក្ខខណ្ឌនៃការដោះដូរគ្នាអ្វីមួយដែលធ្វើឲ្យសហរដ្ឋអាមេរិកអាចមានភាពជំនាញខាងសេដ្ឋកិច្ចនិងកិច្ចការនយោបាយខាងនយោបាយការបរទេសបាទបាទពាក់ព័ន្ធជាមួយចិនយើងចាប់អារម្មណ៍បន្តិចដែរដោយមិននិយាយពីវិស័យយោធាវិស័យអ្វីនោះទេគឺយើងចាប់អារម្មណ៍ជាមួយនឹងបញ្ហាសេដ្ឋកិច្ចតែម្ដងអញ្ចឹងបើលោកដូណាល់ត្រាំប្រកាសបដិញ្ញាថានឹងធ្វើឲ្យសេដ្ឋកិច្ចអាមេរិករីកចម្រើនដោយដែលលោកវណ្ណរាបានលើកឡើងហើយថាតើនេះអាចជាឧបសគ្គមួយជាមួយចិនឬទេអាចលំបាកសម្រាប់ចិននៅក្នុងការប្រជែងយកតំណែងលេខ1ជាប្រទេសមហាអំណាចសេដ្ឋកិច្ចក្នុងពិភពលោកជាមួយអាមេរិកទេបាទបច្ចុប្បន្ននេះគឺចិនបានឈានដល់ចំនួនសរុបរបស់សេដ្ឋកិច្ចនឹងបានឈានមកដល់លេខ2ហើយលើជប៉ុនក៏មិនដែរសម្រាប់ពលរដ្ឋម្នាក់ម្នាក់គឺនៅក្នុងទិដ្ឋភាពពលរដ្ឋជប៉ុនទេនៅលេខ GDP ចំនួនផលិតផលសរុបរបស់ពលរដ្ឋហ្នឹងគឺនៅទិដ្ឋភាពពលរដ្ឋជប៉ុនដូចតែបើគិតពីផលគេហៅថាផលិតផលសរុបសម្រាប់ជាទាំងមូលវាច្រើនជាងជប៉ុនអញ្ចឹងបានតែចិនឈានដល់សេដ្ឋកិច្ចមហាអំណាចសេដ្ឋកិច្ចទី2នៅក្នុង
ในขนมดำหนักกาวแต่ละเช่นอาเชียนโดยเลือกสารดำริโนเวียตระการที่วิเวนง่ายดูใช้บรรดาดำริประการมันจะหาได้จำเจมการึกการจิตการอิจฉาดำริทุกสัตว์การิจมราดำบัชเช่นดำริทุกสัตว์มันจะหาการการดำริอนุตระทีประบัชเช่นในขนมดำบ้านอาจีบไปเช่นในสุขโลกมันจะให้บรรดาดำริที่จำเจมการมุ่งมุ่งทุกสัตว์มาอำนาจนิดได้สิ่งที่เชื่อยังบอกอาตมาเป็นคนไทยนะคนที่โผล่มาชมที่ไม่ประกอบที่รู้สึกรู้สึกทุกคนเป็นชาวนาสติวัตรสมใจเช่นนี้ยิ่งสักการณ์คนนั้นในโครงการที่เช่นในกิจกรรมบ่าจังจะรวมทั้งบ้านในท่าจันทร์ในตายบ่าจะกู้ไปเช่นชมไปบ้านจะกู้ไปเช่นตะวันตั้งมันคืออุปสรรคคอมเพลนที่ผู้สาวเริ่มริบานแต่ฮันดาจินเนี่ยประเทศน้อมมุกในโครงการกิจกรรมนั้นจังจะอยู่มาห้อยหายในตายเมียนในการอันดับพลังการน้อมมุกในครั้งที่ผมดูการได้เจอให้กำลังใจที่ผู้ไปเจอมวยแต่สังดามความเป็นเจ้าจะเรียนไงถ้าเราทำเรื่องจิตให้บ้านถ้าเราทำเรื่องเรียบจอมเย็นการมีจุดเลื่อนอันใบเทียนเทียนโกหรือกับโมความเป็นเจ้าอาจจะโมบ้านสำหรับโพรอดอันเรื่องที่จะเจออันเรื่องนี้ยังเป็นผู้ไอ้ปักฟ้อนจะน่าละผู้ไปเจอเช่นนำไปทุกการในการดิสมันมาเจอในงานบ่าไอ้ดลายบักกะปีตำหนักตำนองตู้เตอร์ระเวียงเช่นจมวยหนึ่งอันเรื่องวิ่งอาจหนึ่งหล่อภาษาที่บ่าเพียงโดยเคยจุดหน้าทางในเช่นใดล่ะรัฐบาลโดนัดซ้ำหลังกับยังเป็นชาติเนี่ยจำลองในโครงวิจัยอยู่ที่ริโกวิจัยกิจกรรมบริเวณเช่นในอเมริกาเรื่องเงินเดือนจากโครงวิจัยริจุงานหรือออกทางการที่เราทราบกันปัจจุบันกาลโลกโดนัดซ้ำปฏิเนี่ยจะไม่หลบบานดิจิทัลงานเป็นเลโกกาคนอยู่ใบคนเราคนอยู่ใบเช่นในมวยในวันแข่งปุ่นสีเรื่องเลือกมาเพิ่มดิจิทัลหลังเงินเช่นเด็กน้องรัฐการในลูกดิจิทัลในหลักสูตรในองค์การสู้จมูกเช่นให้ไปคือควอลคนอยู่ใบเช่นในมวยนี้ที่อายนั่งมันจบเช่นเด็กน้องเป็นแบบน้องนี่รู้เกี่ยวไม่ได้อายมันใช้ดาวีจะชมหนึ่งที่ค่อยสู้หรือจะไปชมบุคลากรแต่ครั้งในแบบน้องบ้านบ้านเอาคนชั้นลูกอาบันราดบ้านจำนายไปวิเลียดแมนน้ำลายจะร่วมในขนมนาทีประกาศและเชื่อว่าวันชิวิโยเอาคนชิมริบลีบ้านเอาคนชิมริบลีเอาคนเพ่งในบาดเจ็บจำจูนในนาทีวิพีประกาศอันตรายเชิดได้ในยามปีอาเมริกาในวัยคลาสกราดดอกขลุ่นเจนปีเกย์ปรำเปลี่ยนที่พีพีปฏิกาในยบายเศรษฐกิจนึ่งสังกุมมีนสายจูนเรียงรถไงในขนมการวิธีปอดมินเปเปอร์จะปีม่องประมุยดอกม่องประปีเป็ดไงจับปีม่องดอกปีดอกมองมุ้ยดอกเสียลเป็ดเงี้ยจับปีม่องประมุ้ยดอกมองประปีหยุบวัดชิวขมายอ่อนแตรจีดวิโยแอฟเอ็มปอดบีนเชียนมุกบอดยกแกនៅរាជធានីភ្នំពេញក្នុងមួយថ្ងៃមួយថ្ងៃសម្រាប់ត្របាងចាក់ស្រោចនៅតាមទីតាំងចាក់សម្រាប់ផ្សេងផ្សេងមានការកើនឡើងជាប្រចាំដែលបរិមាណនៃសម្រាប់នេះបានខ្លាយជាក្តីកង្វល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋភាគច្រើនចាត់ទុកថាសម្រាប់គ្មានតម្លៃនិងគ្មានប្រយោជន៍ម្យ៉ាងវិញទៀតសម្រាប់ដែលជាប្រភពនៃភាពកខ្វក់បាត់ទុកដាក់មិនត្រឹមត្រូវនោះទេវាអាចបង្កមានផលប៉ះពាល់ដល់សុខភាពមនុស្សសត្វរុក្ខជាតិនិងជីវៈចម្រុះផ្សេងផ្សេងពិសេសគឺបរិស្ថានតាសាលារាជធានីភ្នំពេញនៅមានវិធានការយ៉ាងណាសម្រាប់ការលុបបំបាត់សម្រាប់នេះជាបន្តសូមស្ដាប់បទយកការដែលរៀបចំជូនដល់គៀងច័ន្ទចៅដូចតទៅសម្រាប់ដ៏ច្រើនសន្ធឹកសន្ធាប់ដែលតែងកើតមានជារៀងរាល់ថ្ងៃជាពិសេសនៅទីក្រុងភ្នំពេញនេះអាចនឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពប្រជាជនបញ្ហាកង្វក់បរិស្ថានការបំភាយជាអូស្មန်ផ្ទះកញ្ចក់ទៅក្នុងបរិយាកាសដែលប៉ះពាល់ដល់ការប្រែប្រួលអាកាសធាតុនិងការកើនឡើងកម្ដៅផែនដីជាដើមដើម្បីកាត់បន្ថយបរិមាណសម្រាមដែលកើតឡើងដោយសពថ្ងៃនេះសាលារាជធានីភ្នំពេញបានខិតខំប្រឹងប្រែងរកវិធីសាស្ត្រនានាក្នុងការគ្រប់គ្រងប្រមូលនិងស្វែងរកដៃគូសហការក្នុងការកែច្នៃសម្រាមធ្វើឲ្យបរិស្ថាននៅទីក្រុងមានសុខភាពល្អប្រសើរជាលទ្ធផលបន្ទាប់ពីកិច្ចប្រជុំមួយកាលពីពេលថ្មីៗនេះលោកអៀងអូនីអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញបានឯកភាពឲ្យក្រុមហ៊ុនឯកជនមួយធ្វើការសិក្សាលម្អិតនៅទីលានចាក់សំរាមទាំងផ្នែកបច្ចេកទេសទីតាំងទាំងបរិមាណសំរាមទាំងទុនវិនិយោគអនុញ្ញាតឲ្យក្រុមហ៊ុនឈ្មោះ CH គំហ៊ានអភិវឌ្ឍកម្ពុជាសិក្សាទៅលើកត្តាទាំងនេះក្នុងគោលបំណងឲ្យមានការវិនិយោគសាងសង់រោងចក្រកែច្នៃសំរាមទៅជាធម្មពលអគ្គិសនីតាំងតែពីលេចឮពីគម្រោងស្រាវជ្រាវពីការកែច្នៃសំរាមនេះប្រជាពលរដ្ឋមួយចំនួនដែលកំពុងហិតក្លិនសម្រាមស្ទើររាល់ថ្ងៃហាក់មានសង្ឃឹមថាបញ្ហាសម្រាមនៅទីក្រុងនឹងលែងជាបញ្ហាចោទសម្រាប់ពួកគេដូចពេលនេះ
ក្បត់អីពួកគេអះអាងស្រដៀងគ្នាថាសេវាដឹកជញ្ជូនសម្រាមនិងអេរយាបតនៃការចោលសម្រាមរបស់ប្រជាពលរដ្ឋក្នុងទីក្រុងហាក់នៅមានភាពខ្វះចន្លោះច្រើនតួយ៉ាងកញ្ញាចន្ទីដែលជាពលករណីរងចាក់មួយក្នុងទីក្រុងភ្នំពេញគិតថាការកែច្នៃសម្រាមទៅជាថាមពលអគ្គិសនីនេះ គឺជាកត្តាល្អមួយដែលគួរតែធ្វើឲ្យបានព្រោះថាវាអាចកាត់បន្ថយនៅក្លិនស្អុយឆ្អាបចេញពីថង់ផ្លាស្ទិកដែលបានដាក់ទំនិញត្រីសាច់ជាដើមនិងនាំឲ្យបរិស្ថានរស់នៅមានផាសុកភាពច្បាប់នោះគឺជាការល្អមួយសម្រាប់ឲ្យវាកម្ពុជាយើងកាត់បន្ថយសំរាមទីមួយវាអាចកាត់បន្ថយសំរាមទី២បរិស្ថានយើងក៏ស្អាតទី៣យើងអាចកាត់បន្ថយស្បង់ថង់ផ្លាស្ទិក យើងយកទៅបំលែងជាថាមពលអគ្គិសនីអញ្ចឹងវាអាចកាត់បន្ថយភ្លើងដែលយើងប្រើរងឯងយើងអាចបំលែងអាសំភារហ្នឹងខ្លះជាភ្លើងអគ្គិសនីជាបាល់ល្អមួយបើប្រទេសកម្ពុជាយើងអាចទីចម្រើនមកកម្រិតទៀតវាលក្ខណៈវាល្អវាអាចជួយកាត់បន្ថយការស្អុយស្អាតហើយបរិស្ថានយើងក៏ស្អាតមួយកម្រិតទៀតជួយ និយាយរួមជួយប្រទេសជាប្រទេសកម្ពុជាយើងឲ្យលក្ខណៈថាបំបត្តិសម្រាមបានភាគច្រើនដោយ 100% វាសម្រាមច្រើនអញ្ចឹងវាអាចកាត់បន្ថយទៅជាងអាចយកអាបង់សម្រាមនឹងយកទៅធ្វើជាអគ្គិសនីអញ្ចឹងវាអាចកាត់បន្ថយសម្រាមវាចិត្តសុភិរយយ៉ាងវាសតតាមសុភិរយដែលនៅលើខ្នល់អញ្ចឹងយើងសម្អាតវារងឯងពេលខ្លះអ្នកខ្លះសម្អាតអញ្ចឹងវាអាចកាត់បន្ថយបានច្រើន ភេទទឹកដែលនៅស្បោយោងតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកបញ្ជាក់ថានៅក្នុងសម្រាមមានផ្ទុកទៅដោយសារធាតុគីមីមួយចំនួនដែលអាចបង្កឲ្យកើតជំងឺមហារីកនិងជំងឺរលាកផ្លូវដង្ហើមរ៉ាំរ៉ៃទន្ទឹមនឹងការអនុវត្តរបស់ក្រុមហ៊ុនកែច្នៃសម្រាមកម្មការិនីរោងចក្ររូបនេះយល់ថាការគ្រប់គ្រងសម្រាមរបស់ប្រជាពលរដ្ឋនៅមានកម្រិត ដោយពួកគេនៅមានការចោលសម្រាមពីវាលពីកាលក្រៅធុងសម្រាមនៅឡើយត្បិតអីទង្វើនេះមិនអាចឲ្យមានសម្រាមកែច្នៃឡើយព្រោះថាសម្រាមនៅលើដីប្រហែលជាពិបាកក្នុងការបញ្ជូនចូលរោងចក្រកែច្នៃយើងតជួយសម្អាតគ្នាថាសម្រាមនឹងយើងត្រូវដាក់តាមធុងសម្រាមដោយតាមជួនឬក៏តាមសាធារណៈគឺមានធុងសម្រាមនេះដោយមកកន្លែងមកកន្លែងអញ្ចឹងវាមានធុងសម្រាមអញ្ចឹងយើងញ៉ាំអីហើយ យើងត្រូវដាក់ចូលក្នុងធុងសម្រាមនឹងបើយើងបោះចោលទៅបរិស្ថានយើងកាន់តែខូចហើយទីក្រុងយើងអត់ស្អាតទេអញ្ចឹងយើងលក្ខណៈថាការមុនគេមិនដាក់ទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដល់ពេលសម្រាមវាអញ្ញាអញ្ញាអញ្ចឹងជនជាតិគេមកទស្សនាដើរកំសាន្តអញ្ចឹងវាឃើញសម្រាមអញ្ចឹងវាថាប្រទេសកម្ពុជាយើងអត់ស្អាតទេក៏ខើចចាស់អត់អោដូចប្រទេសវាអញ្ចឹងវារីគុណប្រទេសខ្មែរយើងវិញហើយកន្លែងធ្វើការនៅតាមតំបន់រោងចក្រ ឧទាហរណ៍កន្លែងបានរោងចក្រពួកខ្ញុំធ្វើការរោងចក្រចឹងណាតាមរោងចក្រនីមួយៗគឺមានធុងសំរាមហើយការតាមផ្នែកគឺមានអ៊ីណាម៉ៃគឺគេសម្អាតចឹងសំរាមកន្លែងពេលយើងទៅញ៉ាំបាយទៅញ៉ាំបានពីសាមកយើងទិញដូចជាឧទាហរណ៍ទិញផ្លែឈើទិញបាយគឺគេស្រក់ថងថងហ្នឹងមានថងបាយវាសើមថងបាយថងសឡវាសើមចឹងគេធុងសំរាមគេដាក់សើមមានអាសើមអាស្ងួតគេដាក់ដោយស្ងួតទៅពេល មកថ្ងៃមួយថ្ងៃគឺឡានសម្រាមគេចូលមកយើងហ្មងគេនៅចាំបានថាកាលពីខែមិថុនាឆ្នាំ2014កន្លងទៅក្រុមហ៊ុនចិនមួយមានគម្រោងបោះទុនវិនិយោគក្នុងការកែច្នៃសម្រាមទៅជាថាមពលអគ្គិសនីដែលត្រូវចំណាយថវិកា100 ម៉ឺនលៀនដុល្លារនិងត្រូវការសម្រាមដើម្បីកែច្នៃប្រមាណ2000តោនក្នុងមួយថ្ងៃមួយថ្ងៃផងដែរក៏ប៉ុន្តែគម្រោងនេះហាក់ស្ងប់ស្ងាត់ទៅវិញមិនទាន់មានសកម្មភាពអ្វីឡើយ មានរៀងខ្ពស់ស្រឡះជានិស្សិតផ្នែកព័ត៌មានវិទ្យានៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញយុវជនសូត្រវិចិត្រាបានបង្ហាញក្តីរំពឹងរបស់ខ្លួនថាគម្រោងសិក្សាពីការកែច្នៃសម្រាមរបស់ក្រុមហ៊ុនឯកជនមួយនេះនឹងទទួលបានលទ្ធផលល្អព្រោះថាមិនត្រឹមតែកាត់បន្ថយសម្រាមដែលផ្ដល់ផលមិនល្អវាថែមទាំងអាចជួយបង្កើនកម្លាំងធម្មពលអគ្គិសនីប្រើប្រាស់ក្នុងទីក្រុងផងដែរ បាទទោះបីជាស្ថិតនៅក្នុងកម្រិតតិចតួចក្តីខ្ញុំកំពុងនឹងតឹងរងចាំលទ្ធផលនៃការសិក្សារបស់ក្រុមហ៊ុនមួយនឹងដែរការប្រមូលសម្រាប់នឹងបង្កើនល្បឿនលឿនជាងមុនព្រោះថាសម្រាប់កាន់តែត្រូវការអញ្ចឹងក្រុមហ៊ុននឹងប្រមូលកាន់តែលឿនដើម្បីយកសម្រាប់ហ្នឹងទៅកែច្នៃធ្វើអគ្គិសនីហើយមួយទៀតគម្រោងហ្នឹងនឹងជួយបង្កើតការងារដល់ជាជនកម្ពុជាដែលអាច
និតិការបុគ្គលិកដើម្បីធ្វើការលោកមានច័ន្ទយដាអភិបាលរឿងនិងជាអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបាននិយាយថាក្រុមហ៊ុនមានបំណងចង់វិនិយោគក្នុងការកែច្នៃសំរាមមានច្រើនប៉ុន្តែនៅពេលនេះកំពុងស្ថិតនៅក្នុងដំណាក់កាលសិក្សាបច្ចេកទេសនៅឡើយដោយឡែកលោកសនជ័យអ្នកសម្របសម្រួលប្រព័ន្ធគណនេយ្យភាពសង្គមបានផ្ដល់យោបល់ថារដ្ឋាភិបាលត្រូវសម្រួលដល់ការវិនិយោគកែច្នៃសំរាមនេះធ្វើយ៉ាងណាធានាឲ្យបាននៅភាពស្អាតស្អំកុំឲ្យអ្នកវិនិយោគបាក់ទឹកចិត្តដោយសារតែរឿងអាស្រូវលុយក្រំតុកជាដើមសម្រាប់លោកយល់ថាគម្រោងកែច្នៃសំរាមគឺជាសារៈសំខាន់ណាស់ដែលទាមទារឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ឲ្យបានខ្លាំងមើលទៅអត់មានប្រយោជន៍យ៉ាងគេខ្ជិលប៉ុន្តែខ្ញុំគិតថារឿងនេះវាជាប្រយោជន៍រួមនៅពេលដែលមានការវិនិយោគដោយវិស័យឯកជនហើយគេចង់ជួយកែលម្អស្ថានភាពទីក្រុងយើងជាស្ថានទៅនឹងការកាត់បន្ថយឬក៏ការកែច្នៃសម្រាប់នេះធរដ្ឋត្រូវតែសម្រួលដល់អាកិច្ចការនេះហើយគឺមិនដើម្បីធានាថាការផ្ដល់ជូនគេនឹងឲ្យដល់ភាពស្អាតស្អំកុំឲ្យអ្នកវិនិយោគគេបាក់ទឹកចិត្តវិញគេរត់ទៅវិញបានរបាយការណ៍របស់អាជ្ញាធរបង្ហាញថាទីក្រុងភ្នំពេញបច្ចុប្បន្ននេះមានសម្រាមប្រមាណ 1,800 តោនក្នុងមួយថ្ងៃដែលត្រូវបានប្រមូលទៅចាក់នៅទីលានចាក់សម្រាមផ្សេងៗខណៈដែលសាលាក្រុងកំពុងស្វែងរកវិធីសាស្ត្រក្នុងការគ្រប់គ្រងជាការកត់សម្គាល់មានក្រុមហ៊ុនជាច្រើនចង់បោះទុនវិនិយោគលើគម្រោងកែច្នៃសម្រាមទៅជាធម្មពលអគ្គិសនីក៏ដូចជាផលិតសម្ភារៈសំណង់ប៉ុន្តែរហូតដល់ពេលនេះគម្រោងទាំងនោះហាក់ស្ងប់សូន្យទៅវិញខណៈសម្រាមនៅទីក្រុងកាន់តែកានឡើងជាលំដាប់ដែរនោះអរគុណចាន់ចាដែលបានរៀបចំជូននៅនទីបទយកាដែលនាយកពីពលរដ្ឋរងចាំណត្តផលក្រុមហ៊ុនស្រាវជ្រាវពីការកែច្នៃសម្រាមទៅជាធម្មពលអគ្គិសនីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានឈានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា